ថ្ងៃនេះខ្ញុំមក unboxing ស្បែកជើងឲ្យបងប្អូនតាគ្នាមើលពីព្រោះស្បែកជើងនេះគឺ my favorite ហ្មងខ្ញុំស្រឡាញ់ស្បែកជើងនឹងខ្លាំងណាស់ទាំងអស់គ្នាសួរពាក់សួរដើរខ្លាំងមែនទែនហើយក៏មកម្ដងគឺ1 2 3 4 5 5ពណ៌អានេះគឺជាស្បែកជើងកែងអញ្ចឹងបងប្អូនតាគ្នាទៅមើលស្បែកជើងផ្សេងណៃទាំងអស់គ្នាអូខេ let's go កូទី1ទាំងអស់គ្នា yesmy favorite ខ្ញុំមកអ្នកទាំងអស់គ្នាអើយនេះខ្ញុំទិញពីខាងហាងបងស្រីមកគូដូចជាមានតម្លៃណាអ្នកមីន 1.90 សេនទេអេ1090ដុល្លារគេអាយបងប្អូនទាំងអស់គ្នាខ្ញុំមកដែរជិះពាក់ស្បែកជើងតម្លៃប៉ុណ្ណឹងអ្នកទាំងអស់គ្នាពួកនេះគេថាបើជើង brand ពេលដែលពាក់ថ្លៃកម្រិតណាក៏យើងនៅដដាដីអញ្ចឹងណាតែដេសាននេះវាស័កសមនឹងខ្ញុំទីនេសាទតែវាស្អាតវ៉ាអូយតើអូគីនេះស្អាតណាស់ Yes អានេះគឺពណ៌ពណ៌ទឹកសមុទ្រស្អាតតើបងប្អូនស្បែកជើងនឹងគឺ viral មែនទែនឥឡូវហ្នឹងខ្ញុំឃើញគេពាក់ច្រើនខ្លាំងហើយស្អាតខ្លាំងមែនទែនបងប្អូននេះហើយបើជួងគេឡើងទុនស្រួលដើរខ្លាំងណាស់ណាតើអូគីនេះខ្ញុំពាក់លេខ36នេះណាគេចង់ឲ្យ gift ខ្ញុំឲ្យដឹងជើងលេខ36អូខេនេះបងលេខ36 yes តោះយើងទៅមើលមកពណ៌ទៀត let's go យើងចូលដល់ពណ៌ទី2 yes អូ admin ជួយមកតិចមើលអានេះដូចជាតម្លៃដូចគ្នាអានេះតែមកពណ៌នេះតអស់គ្នាតែមកពណ៌នេះចា៎1 2 3 yeah ពណ៌នេះគឺយើងពាក់វាដើរបានច្រើនណាស់តែគ្នាអត់សូវរើអាវពណ៌នេះអត់សូវរើអាវទេអូស្អាតខ្លាំងណាស់ទាំងអស់គ្នាអូខេឥឡូវយើងបាន2ពណ៌ណាឥឡូវយើងចូលដល់ពណ៌ទី3ណាស់ទាំងអស់គ្នា yeah wowនេះលៀតទាំងអស់គ្នាអាយុយអូស្អាតទាំងអស់គ្នាអានេះឡាយអានេះឡាយអានេះស្រីថ្មីអានេះស្រីមុនណាទាំងអស់គ្នាតែខ្ញុំនៅតែស្រឡាញ់ប៉ុណ្ណឹងខ្ញុំមិនដឹងថាបងបងស្រីស្រីណាខ្លះដូចខ្ញុំមានបងប្អូនថាគ្នាពេលដែលស្រឡាញ់របស់ដែរខ្លួនឯងស្រឡាញ់ហើយចង់ទិញ7-8 ពណ៌មកទុកហ្មងពោះស្បែកជើងហ្នឹងណា my idol ខ្ញុំមកបងប្អូនគាត់ទិញ7ពណ៌ចឹងគឺមីនីស្លាន់ដែរចាឃើញអាយដងបើពណ៌ដាក់5ពណ៌ដែរទៅចានេះពណ៌នេះគឺពណ៌ឈាមជ្រូកអូយស្អាតខ្លាំងណាស់តានេះចូលដល់ពណ៌ទី4 let's go ឥឡូវយើងចូលដល់ពណ៌ទី4 yeah yes គឺនេះខ្ញុំពី unboxing និយាយទៅគ្នាសុខខ្លាំងបងប្អូនតាគ្នាតើអូខេយ៉ាងនេះ my favorite color មកអូយខ្ញុំឃើញអាយដល់យកពាក់ពណ៌នឹងស៊ីមួយនឹងកបខ្ញុំទិញ7មើលនៅដល់អូខេស្អាតហ្មងចាំមើលស្អាតនឹងពាក់ហ្នឹងទៅខែយេអានទៅខែទៅអីស្អាតខ្លាំងដល់អូខេហើយសាច់គេឡើងតូនតូនខ្លាំងហ្មងដល់អូខេនេះខ្ញុំទិញ2 mode ដល់អូខេទិញអាលៀតជាមួយនឹងអាឡាយចាកុំអោយដូចគ្នាពេលយើងមានលៀតយើងមានឡាយអញ្ចឹងណាបងប្អូន
ចឹង4ពណ៌នឹងមកពណ៌ទៀតចុងក្រោយទៀតអស់ហើយតោះយើងទៅអត់មើលពណ៌ចុងក្រោយទាំងអស់គ្នាថាតើពណ៌អីអូខេ let's go ពណ៌ចុងក្រោយបងប្អូនទាំងគ្នាយើងតើមើលមើលថាតើពណ៌អី yeah wow down here អាយុយពណ៌ទឹកមិនក្រមម៉ៅស្អាតណាបងប្អូនពាក់លើជើងស្អាតហ្មងចាំខ្ញុំពាក់បងប្អូនតាខ្ញុំមើលមួយសិននេះឲ្យដឹងថាស្អាតមែនអត់នេះបានស្អីណៃទិញច្រើនពណ៌មែនហើយមួយសិនមកពណ៌ជាងនេះបងប្អូននេះអេស្អាតខ្លាំងបងប្អូនអើយស្អាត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 ខ្លាំងណាហើយពណ៌ទឹកបិចកម៉ៃចាំមើលមើលខ្ញុំលោពួកអីបងប្អូនជួយរកមិនខ្ញុំលោពួកអីស៊ីមួយអាចមានតែពណ៌តែពណ៌អីពណ៌នេះណាអូខេខ្ញុំលោពណ៌ឈាមជ្រូកបងប្អូនតែខ្ញុំសូមដោះសូមជើងសិនខ្ញុំលោពណ៌នេះបងប្អូនមាប់ស្បែកជើងប្រេនម៉ាក់នឹងគឺបងប្អូនតាគ្នាខ្ញុំចូលចិត្តពាក់ខ្លាំងមែនទេខ្ញុំអត់ដឹងថាបងប្អូនតាគ្នាណាខ្លះដូចខ្ញុំមិញខ្ញុំអោតតែខ្ញុំចូលចិត្តពាក់បីជើងអីឬក៏ទិញកៅអីក៏ដោយគឺខ្ញុំចូលចិត្តទិញពណ៌ច្រើនមែនទេនេះស្អីខ្ញុំអត់ងាយទិញស្បែកជើងណាដែលពាក់ទៅហើយត្រូវចិត្តទេបងប្អូនតែមកសម្រាប់ស្បែកជើងនេះមួយគឺខ្ញុំ recommend ហ្មងបងប្អូនអ្នកដែលគាត់ចូលចិត្តដាក់លេងប្រទេសគេតាមខេតអីស្អាតស្អាតខ្លាំងមែនតែនហ្មងអ្នកទាំងអស់គ្នាគាត់ថាអស់វារៀងថ្លៃបន្តិចបងប្អូនទិញប្រភេទពួកកូពីពាក់ក៏បានដែរថាប់ការ៉េតតែធំតែតម្លៃតាមខ្ញុំដឹកដូចជា100ជាងអីហ៎ប៉ុន្តែសម្រាប់ស្បែកជើងរ៉ូរ៉ូនឹងគឺខ្ញុំទិញតាម IG នឹងបងប្អូនតាគ្នាមកគូដូចបងប្អូនតាគ្នាមើល receipt នៅខាងមុខនឹងបែនដូចជាមានអាខ្លះពណ៌ខ្លះ1110ដុល្លារអញ្ចឹងតាលោស្បែកជើងបងប្អូននៅកតុបនឹងគឺឃើញមុខឡើងលឿងហ្មងប៉ុន្តែខ្ញុំចាប់អារម្មណ៍កន្លែងនេះខ្លាំងមែនទែនបងប្អូនតាគ្នាឃើញដូចខ្ញុំអត់សម្បែកមុខឡើងកាចក់ឡើងអាលងហ្មងខ្ញុំនិយាយមែនខ្ញុំអត់ដែរសូវចាប់អារម្មណ៍ខ្លួនឯងណាតើបងប្អូនតាគ្នាសួរថាសេនាលើសមិនស្បែកមុខទាំងស្បែកខ្លួនអីអញ្ចឹងណាតែបងប្អូនទាំងអស់គ្នាឃើញបែបហ្នឹងអត់ឃើញប្លែកអត់បងប្អូនគឺជាប្លែកបងប្អូនណាខ្លះមុខមានមុនមានជាប់មានអាចជួយស្បែកមុខខ្មៅស្បែកមុខស្ងួតស្បែកមុខប្រាប់រផលជាច្រើននៅតែផលអត់ត្រូវខ្ញុំឲ្យបងប្អូនតាគ្នាមកស្គាល់ជាមួយនឹងផលិតផលមួយនេះខ្ញុំហ៊ាននិយាយថាដាប់លើដាប់ហ្មងឈុតមុខនេះខ្ញុំសូមដាក់លហាសនាមថាឈុតមុខអភិជនបងប្អូនម៉ែណាលោកអត់ដែរប្រម៉ូតអត់ដែរផុសវីដេអូឲ្យសោះផ្ទុះលក់ដាច់សាហាវហ្មងបានអីមិនដាច់បងប្អូនមកមើល feedback គាត់ឈុតមុខបងឯងល្អសាហាវលៀបហើយតែចាក់ស្បែកមុខឲ្យឆាប់បាត់ស្នាមអូនឯងដឹងថាឈុតមុខនេះឯកទេសខ្លាំងជាងគេទៅលើអីអត់បើស្នាមឲ្យមុនឲ្យជួមអាចជួយនិយាយពីមុខមុនវិញចង់មុនផ្ទុះមុនកប់មុនដបមុនបែកខំបែកមិនក៏ដល់ខ្ញុំរាប់ថ្ងៃបងឯងជាពី3ទៅមួយសប្តាហ៍បើអត់ជាបើអត់គ្រាមមុនយកម្នាក់ខ្ញុំដូរបងប្អូនទៅវិញគ្រប់ចំនួនចង់បានទេព្រោះលេនខ្ញុំជប់បានណាខ្ញុំឲ្យអត្រិជនប្រើតាំងពី2019ហើយសឹងអាថាគ្រប់អត្រិជនខ្ញុំកាន់មុខភ្ញុំរាប់រៀលនេះឲ្យបងប្អូនពួកគាត់ប្រើត្រូវខ្លាំងមែនទេបងប្អូនតើគ្នាសង្កេតមើលកន្លែងនេះម្ដងទៀតណាបងប្អូនសាច់ក្រឹមគឺពណ៌កាប់ស្តាងប៉ុន្តែបងប្អូនមើលខ្ញុំញីចូលសម្បែកមុខឃើញទេញីចូលសម្បែកមុខលះលួនសំខាន់ចូលឲ្យសូលក្ខណៈម៉ាត់ខៃហ្មងឡងផ្កាឈូកហ្មងបងប្អូនឃើញទេអូមកប៉និតមើលសម្បែកមុខខ្ញុំកន្លែងនេះបន្តិចខ្ញុំដាក់រៀងយឺតបងប្អូនឃើញទេសាច់មុខឲ្យឡងកលោលៀបក្រឹមពណ៌កាប់ស្តាងនេះសម្បែកមុខបងប្អូនឯងតែគាត់មានរូនញឺធំហ៎ពណ៌លំលួនខ្លាំងមែនទែនសំខាន់គឺជាប្រភេទក្រឹមសុតបងប្អូនឃើញពណ៌កាប់ស្តាងអញ្ចឹងប៉ុន្តែវាជាប្រភេទក្រឹមសុភេទប្រភេទពួកក្រឹមគឺវាអាចដូចម្សៅឬក៏ជាប្រភេទឡេដែលស្អាតតែក្រឹមគឺពិបាកធ្វើអញ្ចឹងពណ៌គឺខុសគេហើយបងប្អូនបើមើលពីចង្វាក់នៃការផលិតហើយសាច់ក្រឹមផ្ទាល់ផ្ទាល់បងប្អូនឃើញអាន
គ្រីមនេះហាត់អីបានវាកាត់ឡើងទៅជាពណ៌កាប់ស្តាងដោយសារតែវាមានសមត្ថភាពនៅក្នុងការព្យាបាលទៅលើបញ្ហាស្បែកមុខនៅក្នុងអាស៊ីយើងខ្លាំងមែនទេហាត់អីបានខ្ញុំផលិតពណ៌គ្រីមនឹងចេញមកដោយសារតែគ្រីមនេះខ្ញុំលក់តាំងពី2019ខ្ញុំព្យាបាលមុខភ្នួរឲ្យលឿនបានច្រើនខ្លាំងមែនទេសាច់គ្រីមអត់ដូចសាច់ម្សៅអត់ដូចសាច់លេធម្មតាណាប្រភេទសាច់របស់វាគឺខុសគេបងលាបចូលទៅលើផ្ទៃមុខអត់មានថាម្សៅអីប្រភេទលើស្បែកមុខគេណា no គឺជាប្រភេទគ្រីមសុទ្ធចាគ្រីមអាចនិយាយមកថាអត់មានជាតិកាត់អត់មានជាតិម្សៅសំបីតែ 1.1% អត់មានជាដាច់ខាតបងប្អូនពេលដែលខ្ញុំប្រើដេគ្រីមបងប្អូនស្តាំសែសរុបមកតោះមានលក់ឯណាហាមសួរចា៎បើបងប្អូនតាគ្នាមើលឃើញខ្ញុំដាក់ស្តាំសែហើយខ្ញុំដាក់ជាមួយនឹងដេគ្រីមតាមកាប៉ាត់ទៅខ្ញុំដាក់ដេគ្រីមពីក្នុងឡានហើយបើខ្ញុំចង់ថតវីដេអូបងប្អូនតាគ្នាមើលម្ដងទៀតឃើញអត់ពេលដែលបងប្អូនតាគ្នាប្រើដេគ្រីមហើយសំបាច់មុខបងប្អូនតាគ្នាលុកដាល់ចេញក្រៅតោះអត់មានរោអត់មានឡើងទៅស្អីក្ហមឬក៏បាច់អាចជ្រុយ UV មាន UV កាពីកម្ដៅថ្ងៃបងប្អូនតាគ្នារហូតដល់59ហើយបើនិយាយពីតម្លៃវិញម៉ែអើអាថោកខ្ញុំឲ្យបងប្អូនដាក់រហមើលលេនៅក្នុងអនឡាញណាដែលមានតម្លៃដូចលេលៀបមុខខ្ញុំឲ្យព្យាបាលកម្រិតខ្ពស់បែបនេះខ្ញុំឲ្យបងប្អូនដាក់ច្រើមើលបើសិនជាមានមកខ្ញុំកោតងៅអត់មានអ្នកណាលក់ខូលក់ប្រភេទពួក skin care តម្លៃមួយនេះទៀតអត់មានខ្ញុំហ៊ានធានាបងប្អូនចង់ដឹងតម្លៃអត់បើសិនជាចង់ comment ចុចបេះដូងចុច copy link ខ្ញុំម្នាក់មួយ comment សួរតម្លៃនៅខាងក្រោមវីដេអូនេះមកបងប្អូនកាត់តម្លៃពិសេសជូនបងប្អូនតាគ្នាចង់និយាយថាមកប្រអប់អត់ដល់8យាវឹងណាវាអត់ស្មើនឹងគេលក់ចង់ថាវាធូរខ្លាំងមែនទេណាណាហើយសំខាន់ចំណុចរហូតដល់10ក្រាមប្រើរហូតដល់បាន2ខែជាងបងប្អូនអញ្ចឹងសម័យមើលទៅបងប្អូនតាគ្នាប្រើតម្លៃធូរខ្លាំងមែនទេអញ្ចឹងចំពោះបងប្អូនដែលគាត់ចង់បានម៉ូជូបងប្អូនក៏មិនសួរតម្លៃនៅខាងក្រោមវីដេអូនេះបានសំខាន់មានស្តុកណាប្រម៉ូតនេះមានបងប្អូនតាគ្នាខ្លះគាត់ឆ្ងល់ខ្លាំងមែនទេសៃណៃអូនឯងទៅហាត់ប្រានរងៃអូនឯងទៅពេលប្រកបទៅពេលថ្ងៃបងសម្រាប់ខ្ញុំទៅពេលផឹកហើយហាត់ចាប់ប្រហែលជាម៉ោង2:10កន្លះទៅម៉ោង1បងប្អូនទាំងអស់គ្នារៀងថ្ងៃដែរណាហើយបងប្អូនតាគ្នាគាត់សួរថាពេលថ្ងៃណាប្រើអីគេខ្លះមកបងប្អូនខ្ញុំអត់ចេះលាក់ទេកន្លែងនេះចែកជូនបងប្អូនតាគ្នាមកក្នុងក្រុម make up របស់ខ្ញុំអត់មានអីទេបងប្អូនក្រៅពីគ្រឿងថែរក្សាស្បែកមុខជាមួយនឹងស្រោម stem cell ហើយជាមួយនឹង day cream ខ្ញុំលាបចូលគ្នាបងប្អូនតាគ្នាឃើញទេស្រោម stem cell ជាមួយនឹង day cream នឹងគឺផ្ដល់សំណើមនឹងការពារស្បែកមុខមួយនឹងពលឺថ្ងៃខ្លាំងមែនទេហ៊ានបន្ទាប់ខ្ញុំផលជាមួយនឹងខូសិនបងប្អូនតាគ្នាប្រាប់ដំណឹងល្អខូសិនក៏ចាប់បានធ្វើការចូលមកដល់ instock ណាបងប្អូនបងប្អូនអ្នកគាត់សួរថាសៃណាយយបងចង់ប្រើខូសិនអូនឯងខ្លាំងមែនទេតើគាត់ថាវាហៀងថ្លៃអញ្ចឹងឥឡូវមានអ្នកចាប់តូចជួយបងប្អូនអើយ the back ខ្លាំងមែនទេថ្ងៃនេះខ្ញុំមកតាប់ខូសិនលេខ1និងលេខ2ឲ្យបងប្អូនតាគ្នាមើលទៅពេលថ្ងៃខ្ញុំអត់សូវចង់ដាក់ច្រើនម៉ានេះបងប្អូនតាគ្នាហើយខ្ញុំក៏អត់ចង់ដាក់រៀងសខ្លាំងដែរខ្ញុំប្រើរៀងមិចគ្នាអញ្ចឹងបងប្អូនបងប្អូនអ្នកដែលគាត់មានកញ្ចប់លេខ1ជាមួយនឹងលេខ2មិចចូលគ្នាសម្បាច់មុខបងប្អូនទាំងអស់គ្នាស្អាតខ្លាំងមែនទែនខ្ញុំបញ្ជាក់អ្នកដែលគាត់បានប្រើខូសិនកញ្ចប់ហើយខ្ញុំជឿថាបងប្អូនលេងចេះប្រើ BB លេងចេះប្រើខូសិនប្រអប់ដូចបោះអាធំអីអុយសំបីតែខ្ញុំឥឡូវខ្ញុំបញ្ញាប់ចូលហាត់ប្រាណណាបងប្អូនខ្ញុំញីជាមួយនឹងខូសិនកញ្ចប់ចូលមុខម៉ត់លោកខ្លាំងមែនទេណាណាបងប្អូនទៅហាត់ប្រាងើបឡើងមកមកតន្តប់ទៅមកថា make up make អីហើយលាបលេការពារជាមួយនឹង cushion អីហួរមកហាត់បាត់អីអញ្ចឹងមានតែ cushion គេចាប់នេះឯងគឺជួយខ្ញុំបានច្រើនខ្លាំងមែនទេបងប្អូនតាគ្នាអាចមើលបានណាឃើញទេហើយអានេះខ្ញុំថតកាមេរ៉ាស៊ីនេះសឹងអាខ្ញុំអត់មើលក៏ចាក់ខ្ញុំមើលតែទូរស័ព្ទមួយទេណាបងប្អូនហើយខ្ញុំ make up នៅកណ្ដាលវានៅកណ្ដាលថ្ងៃត្រង់នៅកន្លែងក្លឹបហាត់ប្រាណមកតែមកដែរអូដាក់ចូលដាក់ចូលបងប្អូនឃើញទេអត់មានដាក់ filter វាអីទេណាទៅនេះគឺអុយហ្មងសំបីតាប្តីខ្ញុំបងប្អូនឃើញនេះកាមេរ៉ាស៊ីនប្តីខ្ញុំមុខមិនឃើញអញ្ចឹងមុខខ្ញុំតបខូសិនមិនឃើញចង់ឡងម៉ត់ឡងស្អា
ាតខ្លាំងមែនទេច្រឡំបងប្អូនទាំងអស់គ្នាថា Zen ឯប្រើ control ឲ្យអាចជាស្រ័យបងណាគ្រូសិនលេខ1ជាមួយនឹងលេខ2ខ្ញុំមិនចូលគ្នាទៅសម្បាច់មុខបងខ្ញុំគឺបែបនេះនៅក្នុងកាបូបរបស់ខ្ញុំខ្ញុំមានតែ asset នឹងសម្បាច់មុខខ្ញុំតដល់ណាក៏បានដែរបងប្អូនហើយមួយទៀតគឺរបស់សំខាន់ជាមួយនឹងលៀបបាំលៀបបាំ 3-in-1 នេះបងប្អូនតាគ្នាចិត្តចូលមកដល់ stock ហើយបងប្អូនតាគ្នាអ្នកកក់ច្រើនខ្លាំងមែនទេនិយាយពីលៀបបាំនេះវិញបងប្អូនគឺមានរហូតដល់3ពណ៌ពណ៌ឈូពណ៌ brown ពណ៌ red បៃពណ៌ cherry ខ្ញុំយកថ្ងៃនេះគឺខ្ញុំយកពណ៌ឈូករៀងពណ៌រៀងបេង10ឆ្នាំបងប្អូនតាគ្នាដាក់ទៅ blend ជាមួយនឹងខូសិនក៏ចាប់យកខ្លាំងមែនទែនអត់មានថាតប់ខូសិនទៅជាមួយនឹងលៀបបាំពីលើគ្នាទៅវាដាច់សាច់ខូសិន No បងឯងអើយស្អាតណាស់ខ្ញុំប្រាប់បងប្អូនអាវ៉ាន់មួយនេះខ្ញុំយកបេះដូងមកប្រម៉ូតខ្ញុំយកបេះដូងមកចែកជូនបងប្អូនតាគ្នាឲ្យប្រើពីប្រទេសាគ្រឿង Make up ខ្ញុំហើខ្លាំងមែនទែនបងប្អូនឃើញទេអាពេលដែលខ្ញុំ Make up ឲ្យបងប្អូនអាចមើលបានលឿនខ្លាំងមែនទែនអត់ដល់10នាទីទេបងប្អូនបន្តែសបាច់មុខស្រីណៅឲ្យឡង់កលោឲ្យឡង់មាត់ឡង់ smooth ហ្មងអានេះចង់បងប្អូនមុខមុនមុខចោមុខអាចជួយមុខស្នាមអីគឺមានលេខគ្រប់បងប្អូនតាគ្នាមានលេខ1លេខ2លេខ3លោទៅដល់លេខ5បងប្អូនតាគ្នាហានមកមើលរីសាពេល make up រយៈពេលសម្រាប់នាទីម៉ែហើយសម្បែកមុខឲ្យឡង់មាត់ខៃបដ ாய் ណាសួរថាបងប្អូននៅតាមជនបទនៅតាមខេត្តអូនអូនសើសាឡាអីធ្វើការហងចាក់លូបលៃលូចាក់ព្រួយអីណាគាត់មានលុយទៅទិញអាប្រអប់ធំប្រើមែនទេបងប្អូនចង់ល្អធ្លាក់ពីលើទេវតាទៀតតាមធម្មតារហូតលុយមិនសើបានសម័យនេះពិបាករហូតលុយមានលុយណាទេយើងឥឡូវបងប្អូនណាយសេណៃតម្រូវការតាមបងប្អូនតាគ្នាញោមផលិតជាកញ្ចប់ជាពិសេសសម្រាប់អតិថិជនទាំងអស់គ្នាសម្រាប់បងប្អូនដែលគាត់អត់សូវមានថវិកាទិញអាប្រអប់ធំណាចាប់តូចនេះខ្ញុំហ៊ានតានាថាបងទិញមិនស្មើអវ៉ាន់បងទិញតាម Seven ផងបងតម្លៃធូរថ្លៃជាងបងប្អូនទៅទិញអវ៉ាន់ធម្មតាដែលអត់មានប្រេនអត់មានយីហោទៀតចំពោះខូសិនបើយើងមានលេខ1លេខ1កន្លះលេខ2លេខ2កន្លះលេខ3បងប្អូនតាគ្នាទៅតាមសម្បាច់មុខបងប្អូនតាគ្នាហើយអញ្ចេះតាខ្ញុំបើកប្រម៉ូសិនពិសេសសម្រាប់បងប្អូនតាគ្នានេះដល់គាត់បានឃើញវីដេអូមួយនេះនេះខ្ញុំចែកបងប្អូនតាគ្នាប្រើហើយបច្ចៈណាម្នាក់ទិញបានតែ5កាចាពេមកកាចាប់តម្លៃ5ដុល្លារខ្ញុំលួចបងតា3ដុល្លារកន្លះហើយអានេះដូចចែកបងប្អូនទាំងអស់គ្នាប្រើអញ្ចឹងឯងកាចាប់3ដុល្លារ2កាចាប់7ដុល្លារបងទិញ4កាចាប់មិន14ត្រូវឯង7 2ដងមិន14ត្រូវអានបងទិញឥឡូវតលាក់លេខទូរស័ព្ទបុកទីតាំងថាទិញ4កាចាប់ខ្ញុំហ្វ្រីឲ្យបងប្អូនមកកាចាប់ហើយខ្ញុំចោះជូនបងប្អូនតាគ្នា2ដុល្លារទៀតអីយ៉ូស្តាប់អត់ខុសទេណា4កាចាប់11ដុល្លារចុច5ថែមជូនបងប្អូនមកកាចាប់អីយ៉ាអញ្ចឹងចំពោះបងប្អូនដែលគាត់ចង់បានគូសិនកាចាប់4កាចាប់ហ្វ្រីមកកាចាប់តម្លៃពេញ19ដុល្លារលក់ជូនបងប្អូនតា11ដុល្លារចុច5កាក់បងប្អូនតាគ្នាយកបងប្អូនតលាក់លេខទូរស័ព្ទទីតាំងខ្ញុំរៀប5កាចាប់ជូនបងប្អូនហើយខ្ញុំដាក់ពណ៌ឲ្យបងប្អូនតាគ្នាមកសិតឲ្យមកពុទ្ធិសាភ្ញៀវគឺគាត់អត់រើសពណ៌ឯសាគូសិនបើយើងពណ៌អត់មានខុសគ្នាខ្លាំងទេខ្ញុំដាក់5ពណ៌ឲ្យបងប្អូនតាគ្នាយកទៅមិចលាបស្អាតខ្លាំងមែនទេអញ្ចឹងចំពោះគូសិនបងប្អូនដែលគាត់ចង់បានបងប្អូនតាគ្នាអាចតលាក់លេខទូរស័ព្ទទីតាំងបានបងទិញមកកាចាប់ពីកាចាប់ក៏បានថាបងទិញ4កាចាប់ចំណេញទិញ4កាចាប់ចំណេញហ្វ្រីមកកាចាប់យកហ្មង